ប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែននៅតែបន្តការពៀលលទ្ធផលបោះឆ្នោតដែលរបបលោកខំរៀបចំនិងបន្តប្រតិកម្មខ្លាំងខ្លាំងទៅលើលោកសំរងស៊ីនិងក្រុមអ្នកធ្វើយុទ្ធនាការដេញផ្ទះឈ្នះឯងដែលបន្តចោទថាការបោះឆ្នោតនៅអាណត្តិទី6នេះមានការបំពោងតួលេខនៃអ្នកទៅបោះឆ្នោតនៅក្នុងពិធីជួបជាមួយនឹងកីឡាករនិងកីឡាការិនីនៅព្រឹកថ្ងៃទី6ខែសីហានេះលោកហ៊ុនសែនប្រកាសថាដើម្បីបញ្ជាក់ពីការបោះឆ្នោតត្រឹមត្រូវនោះគឺគ្មានជំរឿសអ្វីផ្សេងល្អជាងបបួលលោកហ៊ុនសែនស្បាត់ដាក់ជីវិតឲ្យស្លាប់តៃហោងតាមគ្រប់ទម្រង់នៃការស្លាប់ទាំងអស់ប្រសិនបើការបោះឆ្នោតនេះមានការលួចបន្លំឬក៏ការបំផោងតួលេខនិងបំផិតបំភ័យអ្នកបោះឆ្នោតពិតមែននោះខ្ញុំសូមស្បាត់មុនអ្នកឯងឲ្យខ្ញុំស្លាប់ដោយគ្មានដីកប់ស្លាប់តៃហោងប្រសិនបើមានរឿងដូចណែចោតប៉ុន្តែបើណែមិនហ៊ានស្បត់តាមរយៈបង្ហោះ Facebook ឬក៏ណែតសេក្តីណែនិយាយក្តីហើយស្បត់ដូចដែលខ្ញុំកំពុងផ្សាយបន្តផ្ទាល់ណែកំពុងមើលក្រុមណែកំពុងមើលណែហ៊ានស្បត់ដូចខ្ញុំខ្ញុំស្បត់ឲ្យងាប់របៀបណាក៏ដោយហើយតែយមរាជចង់ឲ្យខ្ញុំងាប់ណែហ៊ាននិយាយដូចខ្ញុំណាកុំស្បត់ងាប់តែមួយផ្លូវងាប់តែអន្តះបាញ់អន្តះមានអត់មានអន្តះបងណាពេលខ្លះបើអត់មានអន្តះបានអន្តះណាបាញ់អញ្ចឹងឲ្យងាប់គ្រប់ប្រភេទតាំងពីធ្លាក់ពីលើខ្នើយដាច់តែស្អីក៏ងាប់ទេប្រតិកម្មរបស់លោកហ៊ុនសែននេះគឺក្រោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសលទ្ធផលបឋមថាប្រជាពលរដ្ឋជាង 80% បានចូលរួមបោះឆ្នោតនឹងក្រោយពេលដែលលោកសំរងស៊ីបានចេញមុខច្រានចោលនឹងចោទថាតួលេខនេះគឺជាតួលេខបំផោងលោកសំរងស៊ីអះអាងថាអត្រាអ្នកចូលរួមបោះឆ្នោតតិចជាង 50% មិនមែន 82% ដូចកោចបោភូតកុហកទេហើយប្រជាពលរដ្ឋដែលបានទៅបោះឆ្នោតនោះគឺដោយសារតែរងការគំរាមកំហែងហើយនឹងរបបហ៊ុនសែននឹងរងការគំរាមកំហែងពួកគាត់តែប៉ុណ្ណោះឯងឆ្លើយតបទៅចំពោះរឿងបបួលស្បត់នេះលោកសំរងស៊ីបានសរសេរបង្ហោះនៅលើទំព័រ Facebook របស់លោកថាដោយសារតែលើកនេះគណៈបកសង្គ្រោះជាតិមិនបានចូលរួមនៅក្នុងការបោះឆ្នោតខ្លែងខ្លាយហើយតួលេខដែលគណៈបកប្រជាជនកម្ពុជានិងកោចបោភូតផលខ្លាំងជាងគេគឺអត្រាអ្នកចូលរួមបោះឆ្នោតដែលត្រូវបានគេបំផោងគួរឲ្យអស់សំណើចដូច្នេះលោកសំរងស៊ីស្នើឲ្យមានវិទ្យាស្ថានស្ទង់មតិមួយដែលមានលក្ខណៈអន្តរជាតិនិងឯករាជ្យដូចជាវិទ្យាស្ថានអ៊ីស្រាអែលអង់គ្លេសឈ្មោះថា Shaview Strategy and Campaigns ដែលគណៈបកប្រជាជនកម្ពុជាបានប្រើឲ្យស្ទង់មតិនៅកម្ពុជាក្នុងឆ្នាំ 2016-2017 មកស្ទង់មតិឥឡូវនេះដើម្បីសួរប្រជាពលរដ្ឋផ្ទាល់ទៅមើលឲ្យវាស់វែងអត្រាពិតប្រាកដអ្នកដែលបានចូលរួមការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាមួយយ៉ាងវិញទៀតលោកថាគណៈបកប្រជាជនកម្ពុជានិងកោចបកុំបំផ្លាញចោលសញ្ញាឆ្នោតដែលប្រមូលបាននៅតាមកិច្ចការបោះឆ្នោតទូទាំងប្រទេសដើម្បីយកមកពិនិត្យហើយរាប់សារឡើងវិញទាំងអស់គ្នាក្នុងគោលបំណងឲ្យឃើញឲ្យច្បាស់ថាសញ្ញាឆ្នោតមោឃៈដែលប្រជាពលរដ្ឋខ្វែងចោលមានចំនួនប្រមាណ%ហើយសញ្ញាឆ្នោតដែលគេអះអាងថាជាសញ្ញាឆ្នោតគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានោះតើមានលក្ខណៈជឿជាក់បានឬក៏ខ្លែងបន្លំពេលពិនិត្យនឹងរាប់សញ្ញាឆ្នោតឡើងវិញបែបនេះលោកអំពីវនីឲ្យអ្នកសង្កេតការជាតិនិងអន្តរជាតិឲ្យច្រើនកកកមកចូលរួមផងដែរនៅក្នុងនោះមានទាំងអ្នកសង្កេតការមកពីចលនាសង្គ្រោះជាតិផងអតីតអបនាយករដ្ឋមន្ត្រីនិងជាមន្ត្រីជាន់ខ្ពស់គណៈបកហ្វុនស៊ិនប៉ិចលោកលឺឡៃស្រេងយល់ថាការបបួលគ្នាស្បត់នេះគឺជាពាក្យតល់ច្រកនិងជាពាក្យសម្ដីមិនស័ក្តិសមជាអ្នកដឹកនាំប្រទេសទេប្រជាជាលឺឡៃស្រេងបន្តថារឿងស្បត់នេះគឺជារឿងអរូបិយដែលមានគ្មានប្រយោជន៍អ្វីតទៅសោះចំពោះអ្នកនយោបាយគឺមិនត្រឹមតែតល់ច្រកទេថែមទាំងបោកប្រាស់ទៀតផងមុននឹងរៀបចំរដ្ឋាភិបាលទាំងអស់គ្នានាំស្បាត់ខ្ញុំធ្លាប់ទៅស្បាត់ដែរនៅក្នុងព្រះរាជរាជវាំងផឹកទឹកសម្បត្តិផឹកអីបើងំងក់អស់មកព្រោះអ៊ូបានហើយមិននៅសល់លួឥឡូវទេព្រោះស្បាត់នោះស្អំងប់នឹងប្រមាណចំនួន5ចំនួន6ចំនួនងក់អស់បានហើយបាទខ្ញុំមិនជឿទេខ្ញុំរឿងអីស្បាត់គឺខ្ញុំមិនជឿហើយរឿងស្បាត់សារភាពឥឡូវចេះកំថាទាត់ជាប់អ្នកខ្ញុំមិនចង់ឮនាយករដ្ឋមន្ត្រីនិយាយភាសាហ្នឹងដែលឃើញស្រុកអីរបៀបនេះវេទនាម្ល៉េះតាំងពីមហានគរមកដល់ប៉ុណ្ណឹងនៅតែតោះគ្នានៅតែស្អីទៀតរួចហើយបកកែគ្រប់គ្រប់គ្នាអញ្ចឹងបកកែគ្រប់គ្រប់គ្នាអញ្ចឹងស្រុកហ្នឹងមិនមែនធ្លាក់ខ្លួនដល់ហ្នឹងទេបាទនៅក្រោយការបោះឆ្នោតដែលរៀបចំផ្ដាច់មុខដោយរបបក្រុងភ្នំពេញមិនមែនតែលោកសំរងស៊ីទេដែលរិះគន់នោះ
ក្រុមប្រទេសប្រជាធិបតេយ្យធំធំនៅលើពិភពលោកដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដានូវែលសេឡង់បារាំងអាល្លឺម៉ង់និងអង់គ្លេសហើយចុងក្រោយទៀតនោះគឺប្រទេសជប៉ុនជាដើមក៏បានវាតម្លៃនៃការបោះឆ្នោតនៅកម្ពុជានឹងថាគ្មានសេរីភាពគ្មានយុត្តិធម៌នឹងត្រឹមត្រូវទេហើយបង្ហាញពីបរាជ័យយ៉ាងធំបំផុតនៃប្រព័ន្ធប្រជាធិបតេយ្យដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាបាទក្រោយពីការបោះឆ្នោតដែលពុំមានគណៈបកប្រឆាំងដែលធំជាងគេចូលរួមប្រកួតនោះលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីរបស់ខ្លួនសិក្សាលទ្ធភាពផ្លូវច្បាប់ដើម្បីបង្កើតរដ្ឋាភិបាលអាណត្តិថ្មីឲ្យបានឆាប់គឺនៅចុងខែសីហាឬក៏យ៉ាងយូរដើមខែកញ្ញាក្រោមហេតុផលដើម្បីឲ្យទាន់ចូលរួមប្រជុំអង្គការសហប្រជាជាតិខាងមុខស្នើសុំព្រះមហាក្សត្រកោះប្រជុំពួកយើងត្រូវការតែប្រមាណទេអត់មានស្អីទេអត់មានអីត្រូវញញយកបងហើយខ្ញុំនឹងទៅអង្គការសហវិជាតិឲ្យអ្នកឯងមើលអ្នកខ្លះថាបន្តិចទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គការតកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហវិជាតិគឺជាទីកន្លែងទោះបីណាយហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្រូវទៅខ្ញុំទៅអង្គការសហវិជាតិលោកហ៊ុនសែនអះអាងថារដ្ឋាភិបាលអាណត្តិថ្មីនេះមានសមាជិកគណៈរដ្ឋមន្ត្រីប្រមាណ30នាក់ប៉ុណ្ណោះហើយមានឋានៈចាប់ពីរដ្ឋមន្ត្រីដល់នាយករដ្ឋមន្ត្រីចំណែករដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការនៃក្រសួងនីមួយៗនោះមិនបានរាប់បញ្ចូលទៅក្នុងគណៈរដ្ឋមន្ត្រីដោយកាលពីអាណត្តិមុនៗនោះទេហើយមន្ត្រីទាំងនេះនឹងត្រូវតែងតាំងនៅក្រោយពីការរៀបចំគណៈរដ្ឋមន្ត្រីថ្មីរួចអ្នកវិភាគនយោបាយលោកបណ្ឌិតឡាំវងហៃមានប្រសាសន៍ថាលោកហ៊ុនសែនចង់ធ្វើអ្វីបានគ្រប់យ៉ាងមិនមានអ្វីពិបាកនោះទេព្រោះអំណាចទាំងអស់ស្ថិតនៅលើដៃរបស់បុរសខ្លាំងរូបនេះតែម្នាក់គត់ទៅហើយអ្នកដែលរៀបចំការបោះឆ្នោតនោះគេគិតឲ្យស្រេចអត់ទៅហើយបាទគឺគេចង់បានលទ្ធផលអញ្ចឹងហើយគេរៀបចំអញ្ចឹងតែបាទគឺថាជាផលប្រយោជន៍នៃប្រទេសជាតិបាទព្រោះក្រុមរដ្ឋធម្មនុញ្ញចែងថាដែលទៅភារប្រជុំក្នុងរយៈពេល60ថ្ងៃបាទហើយក្នុងរយៈពេលនេះអាចប្រជុំបានព្រមព្រៀងកន្លងមកប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបានប្រៀបប្រដូចលទ្ធផលនៃការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាដែលមន្ត្រីគណៈបកប្រជាជនកម្ពុជាសម្ដែងមោទនភាពថាបកខ្លួនទទួលបានជ័យជំនះភ្លុកទឹកភ្លុកដីនោះថាជាជ័យជំនះដោយសារការលួចបន្លំសញ្ញាឆ្នោតនិងបំពោងចំនួនអ្នកទៅបោះឆ្នោតព្រោះការបោះឆ្នោតនេះមិនមានអ្នកសង្កេតការឯករាជ្យនោះទេក្រមប្រទេសប្រជាធិបតេយ្យបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់សម្ដែងការខកចិត្តមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនេះដោយសារតែរបបលោកហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍ជាច្រើនដែលបំផ្លាញដល់ដំណើរការប្រជាធិបតេយ្យនៅមុនការបោះឆ្នោតចូលមកដល់បាទប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ថាស៊ីខោឌូលោកអាត់ធុនដែលជាសម្ព័ន្ធសហជីពឯករាជ្យនៅតែចាត់ទុកថាការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវគឺជាលក្ខខណ្ឌចាំបាច់នៅក្នុងការបន្តទទួលបានការអនុគ្រោះពន្ធតទៅទៀតសហគមន៍អឺរ៉ុបគឺគាត់បានចុះកិច្ចព្រមព្រៀងជាមួយនឹងរដ្ឋាភិបាលកម្ពុជាគឺថាការផ្ដល់អនុគ្រោះពន្ធ EVA តាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មហ្នឹងគឺក្នុងគោលបំណងដើម្បីឲ្យខាងរដ្ឋាភិបាលធានាទៅលើការគោរពសិទ្ធិកម្មករការគោរពសិទ្ធិមនុស្សនិងលក្ខខណ្ឌការងារហ្នឹង
ហើយកន្លងមកគឺលោកខុមអរុបបានជួបយើងឬក៏ជួបអ្នកដែលពាក់ព័ន្ធភាគច្រើនគឺគេស្រួលពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សសិទ្ធិកម្មករយ៉ាងម៉េចហើយគេស្នើឲ្យមានការកែតម្រូវដូចជាឲ្យមានការផ្ដល់សេរីភាពនៃការបញ្ចេញមតិឬក៏ឲ្យអសហជីពមានសិទ្ធិតំណាងកម្មករការដោះស្រាយវិវាទអញ្ចឹងជាដើមបាទការលើកឡើងបែបនេះគឺនៅក្រោយពីសហព័ន្ធសហជីពជាតិដឹកនាំដោយលោកហ្វាសាលីដែលគេមើលឃើញថាមានទំនោរទៅខាងតកែរោងចក្រនឹងរបបលោកហ៊ុនសែននោះបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី6ខែសីហានេះយកតួលេខនៃការចេញទៅបោះឆ្នោតរបស់ប្រជាពលរដ្ឋខ្មែរក្នុងស្ថានភាពដែលគ្មានគូប្រកួតពិតប្រាកដនេះជាធ្នូទៅនឹងការមិនដាក់ទណ្ឌកម្មរបស់សហគមន៍អន្តរជាតិលោកហ្វាសាលីអំពាវនាវដល់សហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកឲ្យពិចារណាឡើងវិញមុននឹងបញ្ឈប់ការអនុគ្រោះពន្ធដល់កម្ពុជាដោយលោកសំអាងថាការដែលលោកកាត់សម្គាល់នឹងគឺក្រុមការងារដែលបានចុះសង្កេតតាមរោងចក្រសហគ្រាសបង្ហាញថាកម្មករនយោជិតប្រមាណ 95% បានចេញទៅបោះឆ្នោតលោកហ្វាសាលីចាត់ទុកការចេញទៅបោះឆ្នោតដែលលោកហៅថាច្រើនកុះកកស្ទើរតែស្មានមិនដល់គឺបញ្ជាក់ថាមានសិទ្ធិនិងមានប្រជាធិបតេយ្យនៅកម្ពុជាយ៉ាងណាក៏ដោយចោះដោយសារតែគ្មានស្ថាប័នសង្កេតការឯករាជ្យគ្មានប្រភពឯករាជ្យណាមួយអាចបញ្ជាក់អំពីចំនួនអ្នកបោះឆ្នោតពិតប្រាកដនោះឡើយផ្ទុយទៅវិញអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិដែលមានមន្ត្រីរបស់ខ្លួនបានទៅតាមដានព័ត៌មាននៅកម្ពុជាសង្កេតឃើញថាស្ថានភាពបោះឆ្នោតមានភាពស្ងប់ស្ងាត់នៅតាមការិយាល័យបោះឆ្នោតជាច្រើននៅភ្នំពេញនឹងគ្មានឃើញមនុស្សឈរតម្រង់ជួរត្រៀបត្រានោះឡើយអង្គការអន្តរជាតិនេះក៏បានបង្ហាញអំពីការសង្ស័យនៃចំនួនអ្នកចេញទៅបោះឆ្នោតដែលអាចត្រូវគេបំផោងបន្ថែមលើសពីនេះទៅទៀតក្តីកង្វល់ពីការកាត់ប្រាក់ខែឬក៏បញ្ឈប់ពីការងារបើកម្មករមិនបង្ហាញម្រាមដៃដែលមានចលក់ទឹកថ្នាំក្រោយការបោះឆ្នោតក៏បានក្លាយជាប្រធានបទពិភាក្សាជាបន្តបន្ទាប់នៅក្នុងកិច្ចប្រជុំជាច្រើនរបស់សហជីពលោកស្រីយ៉ាងសុភ័ណ្ឌប្រធានសហព័ន្ធសហជីពកម្ពុជាប្រាប់អាស៊ីសេរីតាមទូរស័ព្ទនៅថ្ងៃទី6ខែសីហានេះថាលោកស្រីក៏បានជួបប្រជុំជាមួយនឹងគណៈកម្មការអំពីការបោះឆ្នោតនេះហើយក៏រកឃើញថាគណៈកម្មការពិតជាមានការព្រួយបារម្ភពិតមែនទើបសុកចិត្តចេញទៅបោះឆ្នោតដើម្បីគ្រាន់តែជ្រលក់ម្រាមដៃតែប៉ុណ្ណោះឯលោកអាត់ធុនយល់ថាចំនួនអ្នកចេញទៅបោះឆ្នោតច្រើនឬក៏តិចប៉ុណ្ណានោះមិនមែនជារឿងសំខាន់ទេក្នុងការសម្រេចចិត្តរបស់សហគមន៍អន្តរជាតិព្រោះសហគមន៍អន្តរជាតិបានបញ្ជាក់យ៉ាងច្បាស់រួចទៅហើយថាពួកគេចង់ឲ្យកម្ពុជាមានការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានខ្ជាប់ខ្ជួនហើយក៏ត្រូវតែរៀបចំការបោះឆ្នោតមួយឲ្យមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលឆ្លុះបញ្ចាំងឆន្ទៈពិតប្រាកដរបស់រាជម្ចាស់ឆ្នោតបាទលោកអ្នកនាងជាទីមេត្រីជុំវិញការបោះឆ្នោតនេះគឺនៅយើងដឹងថាកម្មករសំទោសគឺកម្មកររោងចក្រជូលីអាប៉ារ៉ែលរឿងតាក់ទងពីរោងចក្រឯនោះវិញនៅឯខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី6ខែសីហានេះគឺជាព័ត៌មានដាច់ដោយឡែកបានប្រមូលផ្ដុំគ្នាបិទផ្លូវរោងចក្រដើម្បីតវ៉ាទាមទាររកដំណោះស្រាយក្រោយពេលដែលពួកគេដេកយាមទាំងថ្ងៃទាំងយប់តាំងតែពីក្រោយបានដំណឹងថាតកែរោងចក្រចងកសម្រាប់ខ្លួននៅអំឡុងពេលបោះឆ្នោតកាលពីមួយសប្តាហ៍មុនកម្មកររោងចក្រជូលីអាប៉ារ៉ែលឲ្យដឹងថាពួកគេនឹងនាំគ្នាប្រមូលផ្ដុំបិទផ្លូវតវ៉ាដោយសារតែចង់ឲ្យអាជ្ញាធរនិងភាគីដែលពាក់ព័ន្ធទាំងអស់ព្រមទាំងភាគីរោងចក្រចេញមុខមករកដំណោះស្រាយឲ្យកម្មករព្រោះការឈរទៀមទានៅមុខរោងចក្រនិងការបណ្ដាក់វេនគ្នាយាមនៅពេលយប់ជាច្រើនថ្ងៃមកនេះគឺមិនទាន់ឃើញមានភាគីពាក់ព័ន្ធណាចេញមុខមករកដំណោះស្រាយជូនពួកគាត់នៅឡើយទេរោងចក្រកាត់ដេរសម្លៀកបំពាក់ជូលីអាប៉ារ៉ែលស្ថិតនៅក្នុងភូមិចំការអលឹកសង្កាត់កកាបខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញរោងចក្រនេះមានកម្មករសរុបប្រហែល270នាក់មានតកែជាជនជាតិកូរ៉េខាងត្បូងហើយរោងចក្រនេះទើបតែបើកដំណើរការបានជិត1ឆ្នាំគឺពីថ្ងៃទី1ខែមករាដល់ឆ្នាំ2018នេះឯងកម្មករបន្តថាប្រាក់ឈ្នួលខែកក្កដានៅរោងចក្រជូលីនៅចម្ពាក់កម្មករគឺចន្លោះពី250ដុល្លារទៅ350ដុល្លារនៅក្នុងមួយអ្នកនឹងមិនទាន់មានបានបេឡារបបសន្តិសុខសង្គមឬក៏បសសសម្រាប់កម្មករនៅឡាយទេបាទប្រាក់ចន្លោះពី200ជាងទៅ300ដុល្លារអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីប្រភពពិភាគីក្រុមហ៊ុនរោងចក្រដើម្បីសាកសួរព័ត៌មានបន្ថែមបានទេក៏ប៉ុន្តែរដ្ឋបាលរោងចក្រម្នាក់ឈ្មោះថាឈឹមសុភីបាននិយាយប្រាប់អ្នកសារព័ត៌មានក្នុងស្រុកកាលពីថ្ងៃទី2ខែសីហាកន្លងទៅនេះថាក្រោយពីតកែស្លាប់នឹងដឹងថាអ្នកគ្រប់គ្រងរោងចក្រនឹងក៏រត់ចោលរោងចក្រក្រមរដ្ឋបាលក៏បានសម្រេចប្រគល់ការងារទាំងឡាយទៅឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាអ្នកដោះស្រាយរួចរាល់អស់ហើយអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរបានទេនៅថ្ងៃទី6ខែសីហាដោយសារមិនលើកទូរស័ព្ទត
ែកម្មករបានឲ្យដឹងថានៅពេលដែលពួកគាត់ប្រមូលផ្ដុំគ្នាបិទផ្លូវនៅម៉ោងប្រហែល11ថ្ងៃត្រង់មន្ត្រីនៃក្រសួងកាងារបានមកជួបកម្មករនិងណែនាំឲ្យពួកគេបញ្ឈប់សកម្មភាពបិទផ្លូវហើយសន្យាថានឹងរកដំណោះស្រាយជូនពួកគាត់កម្មករប្រមានថាបើភាគីពាក់ព័ន្ធនៅតែមិនអាចរកដំណោះស្រាយជូនពួកគាត់បាននៅថ្ងៃទី10ខែកក្កដាសំទោសថ្ងៃទី10ខែសីហាខាងមុខទេកម្មករនឹងនាំគ្នាវិចមុងភួយចានឆ្នាំងទៅដេកតវ៉ានៅមុខរោងចក្រព្រោះគាត់មិនមានលុយសម្រាប់បង់ថ្លៃបន្ទប់ជួលទេបាទលោកអ្នកនាងជាទីមេត្រីងាកមករឿងបោះឆ្នោតវិញម្ដងហើយនឹងតតាចំហគណៈបកសង្គ្រោះជាតិនឹងបន្តធ្វើអ្វីទៀតនៅពេលនេះគឺយើងមានតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិមួយរូបគឺលោកអ៊ូចន្ទរិទ្ធដែលបានចូលរួមនៅក្នុងកិច្ចពិភាក្សាមួយជាមួយនឹងប្រជាពលរដ្ឋដែលជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅឯទីក្រុង Lowell រដ្ឋ Massachusetts កាលពីម្សិលមិញចង់ដឹងថាតើជំហរបន្តរបស់គណៈបកសង្គ្រោះជាតិមានអ្វីខ្លះខ្ញុំនឹងសម្ភាសន៍លោកផ្ទាល់នៅពេលនេះតែម្ដងជម្រាបសួរលោកអ៊ូចន្ទរិទ្ធបាទបាទសូមជម្រាបសួរបាទបាទលោកអាដាមអ៊ូចន្ទរិទ្ធតើនៅថ្ងៃម្សិលមិញនេះបើតាមឃើញការដែលជួបជុំហ្នឹងឃើញមានប្រជាពលរដ្ឋជាច្រើនចូលរួមហើយគណៈបកសង្គ្រោះជាតិហ្នឹងក៏ចង់បញ្ជាក់ចំហសារជាថ្មីនៅក្នុងការដែលមិនទទួលស្គាល់ការបោះឆ្នោតតើយុទ្ធនាការនៅក្នុងការផ្សព្វផ្សាយទៅដល់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិក្រៅពីប្រាប់ថាមិនទទួលស្គាល់ការបោះឆ្នោតហ្នឹងគណៈបកសង្គ្រោះជាតិនឹងធ្វើអ្វីតទៅទៀតបាទបាទបន្ទាប់ពីការបោះឆ្នោតនៅថ្ងៃ29ខែកក្កដាកន្លងមកនេះគណៈបក្សប្រជាជាតិក៏ដូចជាសហគមន៍អន្តរជាតិជាប្រទេសដែលប្រកាន់យករបបប្រជាធិបតេយ្យក្នុងពិភពលោកហ្នឹងប្រកាសមិនគាំទ្រលទ្ធផលនៃការបោះឆ្នោតគណៈបក្សប្រជាជាតិយើងកំពុងតែរៀបចំទី1រៀបចំរចនាសម្ព័ន្ធរបស់យើងឲ្យបានរឹងមាំនៅក្រៅប្រទេសដោយសារនៅក្នុងប្រទេសនោះរចនាសម្ព័ន្ធរក្សាទុកដដែលប៉ុន្តែយើងមិនអាចមានសកម្មភាពណាមួយឲ្យបានស្វាហាប់ទេដោយសារមានការបង្ក្រាបមានការគម្រាមកំហែងពីអាជ្ញាធរនៅប្រទេសកម្ពុជាដូច្នេះយើងជំរើសទី1គឺរៀបចំធ្វើម៉េចឲ្យរចនាសម្ព័ន្ធនេះឲ្យបានរឹងមាំដើម្បីបន្តបេសកកម្មគូជាតិតទៅទៀតបាទហើយមានខាងងារមួយចំនួនដែលថ្នាក់ដឹកបាទថ្នាក់ដឹកនាំនឹងអាចជួបជុំគ្នាដើម្បីរៀបចំយន្តការដើម្បីធ្វើការបន្តពីការបោះឆ្នោតថ្ងៃ9ខែកក្កដានេះបាទអាយដាមនៅក្នុងការដែលតវ៉ាលទ្ធផលបោះឆ្នោតតាមពិតទៅអ្នកដែលនិយមប្រជាធិបតេយ្យនិងអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅឯក្រៅប្រទេសហ្នឹងស្ទើរតែទូទាំងពិភពលោកទៅហើយតែងតែតវ៉ាជាញឹកញយដើម្បីទាមទារឲ្យមានការបោះឆ្នោតមួយសេរីត្រឹមត្រូវយុត្តិធម៌មានគណៈបក្សសង្គ្រោះជាតិចូលរួមឥឡូវនេះការបោះឆ្នោតវាចប់សពគ្រប់បាត់ទៅហើយតើហើយក៏មានពលរដ្ឋខ្មែរដូចជានៅប្រទេសបារាំងអីហ្នឹងគឺថានឹងរួមគ្នាធ្វើបដកម្មតវ៉ាមិនទទួលស្គាល់លទ្ធផលបោះឆ្នោតតើនេះគឺជាផ្នែកមួយនៃអ្វីដែលគណៈបក្សសង្គ្រោះជាតិនឹងធ្វើបន្តដែរទេបាទជាការពិតយើងនឹងបន្តតស៊ូមតិតាមរយៈការធ្វើបដកម្មនិងធ្វើកិច្ចការមួយចំនួនផ្សេងទៀតនៅឆាកអន្តរជាតិដោយសារលទ្ធផលនៃការបោះឆ្នោតនេះវាមិនឆ្លោះសញ្ឆាំងពីឆន្ទៈប្រជាពលរដ្ឋវាមិនជាតបតៃជាការបោះឆ្នោតคล้ายៗដូច្នេះទោះបីការបោះឆ្នោតនៅថ្ងៃ29ខែកក្កដានឹងវាចប់មែនប៉ុន្តែបេសកកម្មរបស់យើងមិនទាន់ចប់ទេលុះត្រាតែគណៈបក្សប្រជាជនអាចដំណើរការឡើងវិញត្រូវមានការបោះឆ្នោតមួយពិតប្រាកដដែលឆ្លោះពីឆន្ទៈប្រជាពលរដ្ឋដូច្នេះយើងរៀបចំមានកិច្ចការជាច្រើនដែលប្រជាពលរដ្ឋលោកដែលជាអ្នកគ្រប់គ្រងគណៈបក្សប្រជាជាតិក៏គ្រប់គ្រងលទ្ធិប្រជាធិបតេយ្យនឹងចូលរួមជាមួយគណៈបក្សប្រជាជាតិដើម្បីធ្វើជាញត្តិទៅប្រទេសមួយចំនួនដើម្បីបន្តដាក់សម្ពាធទៅលើប្រទេសកម្ពុជាបាទអាយដាមការដែលចង់ក្រោកតវ៉ាឬក៏ធ្លាប់តវ៉ាជាច្រើនលើកច្រើនគ្រានោះឃើញថាលទ្ធផលនឹងក៏មានប្រទេសមួយចំនួនហ្នឹងក៏បានដាក់សម្ពាធដែរដូចជាសហរដ្ឋអាមេរិកហ្នឹងគឺរហូតដល់ចេញជាច្បាប់HR 5754ដាក់មន្ត្រីរបបលោកហ៊ុនសែនឡើងមកសន្ធឹកដោយទាំងលោកហ៊ុនសែនផងនៅក្នុងបញ្ជីគ្រងនិងដាក់ទណ្ឌកម្មក៏ប៉ុន្តែថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលឥឡូវនេះលោកលែងជានាយករដ្ឋមន្ត្រីថាជានិយាយទៅលោកហ៊ុនសែននៅកាន់របបចាំផ្ទះនេះមិនទាន់មានរបបថ្មីដែលនឹងរៀបចំឡើងគាត់បានពមៀនហើយក៏ឌឺដងទៅឲ្យអ្នកដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនេះតវ៉ាប្រឆាំងគាត់នោះដែលថាគាត់
ងធ្វើដំណើរទៅអឺរ៉ុបហ្នឹងត្រៀមខ្លួនឲ្យហើយធ្វើបាតកម្មប្រឆាំងគាត់ឲ្យបានច្រើនជាងអ្នកដែលគ្រប់គ្រងគាត់ព្រោះគាត់ថាប្រឆាំងគាត់រាល់ដងហ្នឹងយ៉ាងច្រើន 10% មិនស្មើនឹងអ្នកដែលចូលរួមប្រឆាំងគ្រប់គ្រងគាត់ផងទេតើការដែលឌឺដងបែបនេះហើយនឹងការដែលចង់ឲ្យមានបាតកម្មនេះជាការធ្វើឲ្យស្ថានភាពនឹងលំបាកខ្លាំងជាងមុនឬក៏ស្រាលជាងមុនយ៉ាងម៉េចដែរបាទអឺខ្ញុំយល់ថាទី1យើងមិនចង់ចាញ់ឈ្នះអីរឿងធ្វើបាតកម្មឲ្យពេលលោកហ៊ុនសែនជួយមកអរុបអីទេបាទយើងមិនចង់ស្ដាប់ពាក្យសម្ដីបែបហ្នឹងទេប៉ុន្តែការងាររបស់យើងគឺយើងបន្តធ្វើបាតកម្មបន្តធ្វើញាត់ដើម្បីធ្វើម៉េចឲ្យអន្តរជាតិហ្នឹងបន្តដាក់សម្ពាធទៅលើប្រទេសកម្ពុជាអមែនតែនទៅបច្ចុប្បន្ននេះបន្ទាប់ពីការបោះឆ្នោតហ្នឹងគឺប្រទេសមួយចំនួនលោកបានចេញសេចក្តីថ្លែងការណ៍មិនគាំទ្រលទ្ធផលនៃការបោះឆ្នោតប៉ុន្តែសកម្មភាពតន្តកម្មពិតប្រាកដមិនទាន់កើតឡើងទេដូចជាសហគមន៍អឺរ៉ុបតកតោនឹងការអនុគ្រោះពន្ធមិនទាន់នឹងចាប់ផ្ដើមទេប៉ុន្តែគេបានពមៀនមុននឹងការបោះឆ្នោតហ្នឹងគេពមៀនថានឹងចាត់វិធានការដូច្នេះបើការបោះឆ្នោតកើតហើយគ្មានការចូលរួមពីគណៈបកប្រជាជាតិយើងនឹងជំរុញបន្ថែមទៀតឲ្យសហគមន៍អឺរ៉ុបចាត់វិធានការតកតោនឹងការអនុគ្រោះពន្ធផ្នែកខាងសេដ្ឋកិច្ចនេះហើយនឹងសហគមន៍ប្រទេសអាមេរិកក៏នឹងចាត់វិធានការផ្សេងៗទៀតអមែនតែនអាវិធានការដែលគេនឹងចាត់ហ្នឹងវាមិនទាន់មានធំដុំនៅឡើយទេគ្រាន់តែជាសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនមិនចេញទឹកថាការឲ្យមន្ត្រីដែលចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យមិនឲ្យចូលប្រទេសគេប៉ុន្តែផែនការមានន័យថាតន្តកម្មជាក់លាក់ធំដុំហ្នឹងមិនទាន់កើតឡើងទេបាទពួកគេប្រមានមុនថាបោះឆ្នោតទៅមានការចូលរួមពីគណៈបក្សប្រជាជាតិបោះឆ្នោតតែសិទ្ធិសេរីត្រឹមត្រូវនឹងយុត្តិធម៌ដូច្នេះយើងនឹងជំរុញឲ្យអ្វីដែលជាការសន្យាជាការប្រមានរបស់អន្តរជាតិឲ្យខ្លាចជាការពិតបាទអាដាមការដែលប្រមានរបស់សហគមន៍អន្តរជាតិនឹងជាពិសេសពាក់ព័ន្ធជាមួយនឹងការដកការអនុគ្រោះពន្ធនឹងគឺជាក្តីកង្វល់ខ្លាំងណាស់របស់សហជីពកម្មករហើយតែទោះជាយ៉ាងណាក្តីនឹងគឺខាងរដ្ឋាភិបាលជាពិសេសលោកហ៊ុនសែននឹងនៅថ្ងៃនេះគាត់បានហៅខាងអ្នកគ្រប់គ្រងគណៈបពប្រឆាំងដោយទាំងលោកសំរងស៊ីនឹងថាជាសត្វចង្រៃជាអ្នកដែលបំផ្លាញប្រជាធិបតេយ្យជាអ្នកដែលបំផ្លាញអ្វីៗគ្រប់យ៉ាងនៅប្រទេសកម្ពុជាដែលនាំអាចបើគេដាក់ទណ្ឌកម្មសេដ្ឋកិច្ចឬក៏យ៉ាងណានោះគឺជាអ្នកដែលត្រូវបន្ទោសគឺគណៈបកសង្គ្រោះជាតិទេមិនមែនខាងរដ្ឋាភិបាលអាដាមយល់យ៉ាងម៉េចចំពោះរឿងនេះអមែនតែនតាំងពីដើមមកគឺអ្វីដែលនឹងកើតឡើងចំពោះប្រទេសកម្ពុជាគឺតែងតែបន្ទោសមកគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិបាទសំបីតែរឿងកັບព្រៃឈើអមែនតែនទៅក៏គេថាដោយសារគណៈបកសង្គ្រោះជាតិបញ្ហាយោដីធ្លីរបស់ប្រជាពលរដ្ឋជាងកើតថាគណៈបកសង្គ្រោះជាតិបាទហើយឥឡូវនេះបើសិនជាការដាក់សម្ពាធសេដ្ឋកិច្ចរាជការដកការអនុគ្រោះពន្ធដល់ប្រទេសកម្ពុជាដែលប៉ះពាល់ដល់កម្មកររាប់សែននាក់ហើយគេដាក់បន្ទុកហ្នឹងមហាជារឿងដោយសារគណៈបកគួជាតិសូមបញ្ជាក់ជូនបងប្អូនកម្មករកម្មការនីបងប្អូនប្រជាពលរដ្ឋទាំងអស់មិនមែនគណៈបកគួជាតិទេបាទអ្នកដែលរំលាយគណៈបកគួជាតិទេដែលជាអ្នកទទួលខុសត្រូវចំពោះប្រជាពលរដ្ឋបាទពួកយើងអត់បានធ្វើខុសទេយើងចង់ចូលរួមក្នុងការបោះឆ្នោតដោយសេរីត្រឹមត្រូវសិទ្ធិធម៌ប៉ុន្តែភាគីមួយទៀតទេដែលរំលាយគណៈបក្សប្រជាជាតិចោលគណៈបក្សប្រជាជាតិឲ្យចេញពីឆាកប្រគួតប្រជែងនោះកាលពីថ្ងៃ29ខែកក្កដាហ្នឹងហើយអ្វីដែលគេដាក់សម្ពាធនេះគេមានលក្ខខណ្ឌបាទគេលក្ខខណ្ឌគឺបើកម្ពុជាចង់បានអាការៈគ្រោះពុនហ្នឹងគឺគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបាទហើយនឹងសិទ្ធិកម្មករជាដើមហ្នឹងហើយអ្នកដែលមិនគោរពសិទ្ធិមនុស្សមិនគោរពលទ្ធិប្រជាធិបតេយ្យហ្នឹងបានគេនឹងដាក់សម្ពាធហ្នឹងដូច្នេះហេតុអីមកដាក់បន្ទុកមកលើគណៈបក្សប្រជាជាតិជារឿងខុសទាំងស្រុងអ្នកដែលទទួលខុសត្រូវគឺលោកនាយករដ្ឋមន្ត្រីតែហ្នឹងបាទបាទដោយសារយើងអស់ពេលទៅហើយខ្ញុំបាទសូមជម្រាបលាអាយដាមអ៊ូចន្ទរិទ្ធត្រឹមប៉ុណ្ណេះសិនបាទសូមអរគុណបាទសូមជម្រាបលាបាទបានលោកនាងជាទីមេត្រីប្រសង់នៅឯប្រទេសបារាំងចាត់ទុកលោកហ៊ុនសែនថាជាមេដឹកនាំបដៅលែងបានហើយគ្មានគុណធម៌ព្រោះថានៅក្នុងរបបដឹកនាំរបស់លោកជាង30ឆ្នាំកន្លងមកនេះពោពេញទៅដោយអំពើរំលោភសិទ្ធិមនុស្ស
កាប់សម្លាប់និងប្រមាថដល់ព្រះដល់សាសនាដែលជាសាសនារបស់រដ្ឋថែមទៀតផងប្រជាអធិការវត្តធម្មរង្សីនៅឯទីក្រុងប៉ារីប្រទេសបារាំងព្រះភិក្ខុរស់បន្ថនមានថ្នាក់ដឹកការថានៅថ្ងៃទី8ខែសីហាខាងមុខនេះប្រសង់នឹងតំណាងអង្គការមកពីប្រទេសផ្សេងៗនឹងទៅចូលរួមប្រជុំនៅទីក្រុងប៉ារីដើម្បីអំពាវនាវឲ្យប្រទេសកាន់លទ្ធិប្រជាធិបតេយ្យដាក់ទណ្ឌកម្មទៅលើរបបថ្មីរបស់លោកហ៊ុនសែនបន្ថែមទៀតប្រជាប្រគុនបញ្ជាក់ថានៅក្នុងធម៌ប្រពុតកាលណាមេដឹកនាំបដៅលែងកើតឬក៏មិនស្ដាប់គេនោះគេត្រូវដាក់ទណ្ឌកម្មការដាក់ទណ្ឌកម្មនោះគឺប្រទេសផ្សេងៗឈប់សហការជាមួយនឹងរបបលោកហ៊ុនសែននឹងការមិនរាប់រងមេដឹកនាំដែលផ្ដាច់ការដឹកនាំប្រទេសដែលគ្មានគុណធម៌ដូចជាអាញាធររបស់លោកដែលគ្មានគុណធម៌វាយដំប្រជាពលរដ្ឋរងគ្រោះចាប់ចងនិងប្រើអំពើហិង្សាទៅលើប្រសង់ហើយតឡាការក៏គ្មានគុណធម៌កាត់សេចក្តីគ្មានសច្ចធម៌និងគ្មានយុត្តិធម៌ជាដើមបលូននាងជាទីមេត្រីលូននាងទៅបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុនរ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលូននាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា